សួស្តីពុកម៉ែបងប្អូនអ៊ំពូមីងចា វិញមកជួបគ្នាសាជាថ្មីម្ដងទៀតហើយជាមួយនឹងតម្រុយឆ្នោតវៀតណាមប្រចាំថ្ងៃសូមពុកម៉ែបងប្អូនជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗមុនគេចាមុននឹងទៅដល់តម្រុយឆ្នោតថ្ងៃនេះជាងាកទៅមើលតម្រុយឆ្នោតកាលពីម្សិលមិញកាលពីម្សិលមិញម៉ោង1:30នាទីតម្រុយឆ្នោតរបស់យើងជួយចំលេខអូបងប្អូនជាងអូខ្ទង់9វាចេញ98ចំប៉ុស្ B និង9គុតចំប៉ុស្ D ចាចំណែកលេខធំយើងមានចូលទេកាលពីម៉ោង1ម្សិលមិញចាឥឡូវនេះយើងងាកទៅមើលម៉ោង4:30នាទីម្ដងម៉ោង4:30នាទីកាលពីម្សិលមិញតម្រុយឆ្នោតរបស់យើងចូលចំលេខអូទៀតហើយបងប្អូនឃើញថាយើងអូខ្ទង់9ចេញ97ចំប៉ុស្ B ហើយ94ចំប៉ុស្ CD ចាហើយយើងចូលចាំលេខត្រេងមួយគ្រាប់ទៀតបងប្អូនលេខត្រេងរបស់យើងយើងដាក់79វាចេញ79ចំប៉ុស្អាចំណែកលេខធំយើងមានចូលទេកាលពីម៉ោង4ម្សិលមិញចាលើកនេះយើងងាកទៅមើលម៉ោង6:30នាទីម្ដងម៉ោង6:30នាទីកាលពីម្សិលមិញតម្រុយឆ្នោតរបស់យើងអត់មានចូលចំទេបងប្អូននិសាយើងដាក់62ដល់ពេលវាចេញ26ចំពោះអាបងប្អូនចេញគុណហើយលេខធំក៏យើងមានចូលដែរកាលពីម៉ោង6ម្សិលមិញចាឥឡូវនេះយើងងាកទៅមើលតម្រុយឆ្នោតថ្ងៃនេះម្ដងតម្រុយឆ្នោតប្រចាំថ្ងៃទី22ខែ1ឆ្នាំ2026របស់យើងថ្ងៃនេះមាន3ម៉ោងមានម៉ោង1:30នាទីម៉ោង4:30នាទីនិងម៉ោង6:30នាទីនិងមាន4ប៉ុស្តិ៍មានប៉ុស្តិ៍ A B C និងប៉ុស្តិ៍ D ចាថ្ងៃនេះយើងមានលេខទូចអូខ្ទង់ថ្ងៃនេះយើងមានអូខ្ទង់10និងលេខត្រេង4គ្រាប់គ្រាប់ទី1យើងមានលេខ46គ្រាប់ទី2យើងមានលេខ92គ្រាប់ទី3យើងមានលេខ24និងគ្រាប់ទី4យើងមានលេខ35លេខធំលេខធំថ្ងៃនេះយើងមានលេខ931គុណបញ្ជាក់តម្រុយឆ្នោតថ្ងៃនេះយើងមានលេខតូចអូខ្ទង់ថ្ងៃនេះមានអូខ្ទង់10និងលេខត្រេង4គ្រាប់គ្រាប់ទី1យើងមានលេខ46គ្រាប់ទី2យើងមានលេខ92គ្រាប់ទី3យើងមានលេខ24និងគ្រាប់ទី4យើងមានលេខ35លេខធំលេខធំថ្ងៃនេះយើងមានលេខ931គុណចាតម្រុយឆ្នោតប្រចាំថ្ងៃទី22ខែ1ឆ្នាំ2026របស់យើងថ្ងៃនេះមានតែប៉ុណ្ណឹងខុសឆ្គងយ៉ាងណាសូមបងប្អូនអធ្យាស្រ័យផងបងប្អូនចាបងប្អូនអាចយកទៅផ្សងសំណាងឬក៏គ្រាន់តែមើលលេងកម្សាន្តបានចាគុណច្រើនដែលបានទស្សនាសូមឲ្យពុកម៉ែបងប្អូនសំណាងល្អនិងហិងហិងគ្រប់គ្រប់គ្នា។